ព្រឹត្តិការណ៍6មករាពី2021គណៈកម្មការសភាសម្រេចហៅលោកត្រាំមកបំភ្លឺគណៈកម្មការសភាទទួលបន្ទុកស៊ើបអង្កេតព្រឹត្តិការណ៍វាសម្រុកចូលវិមានកាពីតុលថ្ងៃទី6មករាពី2021បានបោះឆ្នោតព្រមព្រៀងគ្នាជាឯកច្ឆន្ទនៅថ្ងៃទី13តុលាឆ្នាំ2021ថានឹងហៅអតីតប្រធាននាយដ្ឋមន្ត្រីអាមេរិកលោកដូណាល់ត្រាំឲ្យចូលមកបំភ្លឺទង្វើរបស់លោកក្នុងថ្ងៃនោះលិខិតក៏ហៅនឹងទៅដល់ដៃលោកដូណាល់ត្រាំនៅរវាងពី3ថ្ង
ដោយសបត់នៅចំពោះមុខសមាជិកគណៈកម្មការអង្គការរបស់សភាគឺជាលទ្ធផលនៃសវនាការជាសាធារណៈរបស់គណៈកម្មការនៅថ្ងៃប្រហ័សទី13តុលាម្សិលមិញគណៈកម្មការដែលមានសមាជិក9រូបប្រាំពីរមកពីគណៈបកប្រជាធិបតេយ្យនិងពីររូបមកពីគណៈបកសាធារណរដ្ឋបានបោះឆ្នោតព្រមព្រៀងគ្នាជាឯកច្ឆន្ទតែម្ដងភិរិយៈក្នុងរយៈពេល2ម៉ោងនោះគណៈកម្មការបានលាតត្រដាង ម្ដងម្នាក់ម្ដងម្នាក់មួយដំណាក់ម្ដងមួយដំណាក់ម្ដងអំពីអ្វីដែលលោកដូណាល់ត្រាំក្រុងធ្វើនៅពេលមុនក្នុងអំឡុងពេលនិងនៅក្រោយថ្ងៃទី6មករាឆ្នាំ2020ដើម្បីក្នុងបំណងប្រឆាំងតវ៉ានិងចរចាលទ្ធផលបោះឆ្នោតប្រធានាធិបតីឆ្នាំ2020នេះប្រធានគណៈកម្មការគឺលោកបេកនីធំសិនភិរៈបានប្រកាសថាលោកដូណាល់ត្រាំគឺជាស្នូលនៃព្រឹត្តិការណ៍ហិង្សានៅកាពីតូលដូច្នេះ លោកដូណាល់ត្រាំត្រូវតែចូលមកបំភ្លឺនៅទង្វើដែលធ្វើឲ្យប៉ះពាល់ដល់ជីវិតបុរដ្ឋនិងដល់លទ្ធិប្រជាធិបតេយ្យគណៈកម្មការត្រូវតែធ្វើអ្វីដែលអាចសរសេរប្រវត្តិសាស្ត្រឲ្យបានយ៉ាងពេញលេញបំផុតតាមដែលអាចធ្វើទៅបានដើម្បីធានាកុំឲ្យមានព្រឹត្តិការណ៍ដូចថ្ងៃទី6មករាមក2020កើតឡើងបានទៀត ឯចំណែកលោកស្រីលីឈិនេសមាជិកគណៈកម្មការពិសេសមកពីគណៈបកសាធារណរដ្ឋដែលមានបន្ទុកដឹកនាំការបោះឆ្នោតសម្រេចក៏ហៅលោកដូណាល់ត្រាំនេះវិញលោកស្រីបានបញ្ជាក់ថាគេចាំបាច់ត្រូវតែស្វែងរកចម្លើយដោយពីអ្នកបង្កហេតុបុរដ្ឋអាមេរិកម្នាក់ៗមានសិទ្ធិដឹងចម្លើយពីលោកដូណាល់ត្រាំហើយយើងត្រូវតែធ្វើនៅពេលនេះដើម្បីការពារសាធារណរដ្ឋ សូមមិនតើគណៈកម្មការនេះមានឯកសារសំអាងអ្វីខ្លះទៅបាទចាបើតាមគណៈកម្មការលោកដូណាល់ត្រាំពិតជាបានគិតទុកជាមុនពិតជាចង់ក្រាញអំណាចដោយគ្រងប្រកាសជោគជ័យតាំងពីមុនចេញលទ្ធផលផ្លូវការទៅទៀតមានរូបភាពវីដេអូរបស់លោកអតីតប្រធានាធិបតីរូបនេះជាមួយនឹងក្រុមមនុស្សចំណិតឬក៏បុគ្គលនៅសេតវិមានជាសំអាងផងលោកត្រាំបានដឹងថាហើយគេក៏បានប្រាប់លោកទៀតថាសម្ដីរបស់លោក អាចនឹងជំរុញឲ្យមានអំពើហិង្សានេះបើតាមឯកសាររាប់សិបពាន់សន្លឹកប្រមូលបានដោយភ្នាក់ងារចារកិច្ចអាមេរិកដែលមកបញ្ជាក់បន្ថែមនៅរស់ការអះអាងទាំងឡាយនៅក្នុងសវនាការមុនៗសម្លេងទូរស័ព្ទរបស់លោកដូណាល់ត្រាំហៅទៅអគ្គលេខាធិការរ៉ូជីថាលោកត្រូវការសន្លឹកឆ្នោតដល់10,000ពាន់សម្លេងទៀតដើម្បីយកឈ្នះលើបេក្ខជនបៃដិនកាលពីឆ្នាំ2020នោះក៏ត្រូវបានក្រុមអង្កេតសភាចាប់អារម្មណ៍វិភាគខ្លាំងដែរភិរិយៈ នៅក្នុងសវនាការសាធារណៈជាចុងក្រោយនេះគណៈកម្មការអង្គការក៏បានបង្ហាញឲ្យឃើញជាលើកទី1រូបភាពវីដេអូលោកស្រីប្រធានសភានាន់ស៊ីពេលូស៊ីនិងសមាជិកប្រសិទ្ធភាពសវ៉ាទូរស័ព្ទហៅរកជំនួយពីកងកម្លាំងសន្តិសុខពេលដែលបាតកោកំពុងតែសម្រុកចូលវិមានកាពីតូលនោះ តាំងតែពីបង្កើតឡើងភារកិច្ចគណៈកម្មការពិសេសទទួលបន្ទុកស៊ើបអង្កេតសំណុំរឿងនេះបានកោះសួរសាកសួរជាង1,000នាក់ក្នុងនោះ2នាក់គឺជាកូនរបស់លោកដូណាល់ត្រាំផ្ទាល់ផងហើយនឹងមានឯកសារជាលាយលក្ខណ៍អក្សររាប់ម៉ឺនជាបង្អែកទៀតរបាយការណ៍អង្គការនឹងត្រូវផ្សព្វផ្សាយជាសាធារណៈយ៉ាងយូរនៅដំណាក់ឆ្នាំតែទំនងជាក្រោយការបោះឆ្នោតសភា ពាក់កណ្ដាលអាណត្តិថ្ងៃទី8វិច្ឆិកាច្រើនជាងការបោះឆ្នោតដែលនឹងសម្រេចថាតើបកខាងណាជាអ្នកគ្រប់គ្រងសភាទន្ទឹមនឹងអាណត្តិជាប្រធានាធិបតីរបស់លោកជូបៃដិនដែលនៅសល់2ឆ្នាំទៀត បាទតាមមើលទៅលោកត្រាំនឹងព្រមមកឆ្លើយដោយរទេសសុកមិញអូចាបើនៅក្នុងប្រតិកម្មដំបូងភ្លាមនេះលោកដូណាល់ត្រាំមិនបានបញ្ជាក់ថាតើលោកព្រមឬក៏មិនព្រមឬក៏យ៉ាងណាទេលោកដូណាល់ត្រាំគ្រាន់តែបញ្ចេញប្រតិកម្មចោទសួរថាហេតុអ្វីបានជាគណៈកម្មការអង្គការរបស់សភានេះមិនហៅលោកទៅសួរតាំងពីយូរមកហើយទើបតែមកសម្រេចកោះហៅអីនៅនីតិចុងក្រោយដូចនេះសម្រាប់លោកគឺមកពីគណៈកម្មការជួបបរាជ័យទាំងស្រុងនឹងធ្វើឲ្យប្រទេសកា
Hãy bật tam bật đàn xa bỏ miền áp hệ rạc Fox News. Lúc đồng là trăm, tùm nông chia cho chất vư sạc khai cắm nà. Lúc ai trả về tình cảm nghĩ đảm bây rùm lớp làng huynh ông Pika bỏ chân nào đầy miền ca lùi bẩn lòng có bàn tay. Thế là đăng tế rồi hốt một tôi nửa phía ní. Lúc đồng là trăm tùm nông chìm miền dựt tờ sạp xên tì. Cứ trong bằng ốc bê về lìa, ốc đồng ná rương ní ai bàn dù bẩn tình.
សុកមិនតើលោកអតីតប្រធានាធិបតីអាចបដិសេធនឹងការកោះហៅរបស់គណៈកម្មការសភានេះបានឬទេបាទចាបើតាមច្បាប់ប្រសិនបើលោកដូណាល់ត្រាំមិនព្រមចូលឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការសភាពិសេសនេះតាមការកោះហៅទេលោកអាចនឹងត្រូវបង្វែរទៅជាជាប់ទោសបែបអូក្រិដ្ឋដែលអាចឈានដល់ការជាប់ពន្ធនាគារពី1ខែដល់ 12ខែតែទាំងអស់នេះគឺអាស្រ័យទៅលើផ្នែកតុលាការជាអ្នកសម្រេចទេប៉ុន្តែជាដំបូងអ្វីទាំងអស់នេះវាត្រូវការឆ្លងកាត់ ការបោះឆ្នោតសម្រាប់ទីសភាសិនទើបសំណុំរឿងអាចបញ្ជូនទៅក្រសួងយុតិធម៌ទៅតុលាការបានហើយរឿងបែបនេះភារៈបែបមិនអាចកើតឡើងបានទេពីព្រោះការបោះឆ្នោតពាក់កណ្ដាលអាណត្តិដោយភារៈបានដឹងស្រាប់នឹងចូលមកដល់នៅក្នុងពេលឆាប់ៗនេះហើយហើយប្រសិនបើគណៈបក្សសាធារណរដ្ឋជាអ្នកឈ្នះឆ្នោតមានសម្លេងភាគច្រើនខ្ល้ายជាអ្នកគ្រប់គ្រងសភាទៀតនោះហានិភ័យមានកាន់តែតិចមែនទែនសម្រាប់លោកដូណាល់ត្រាំ